រិទ្ធិស័យមានទទួលផាត់មកធ្វើសក់គ្រប់កម្មវិធីនិងមានទទួលបងរៀបសើទំញះដំណងតាមទូរស័ព្ទលេខ096 80 82 201និង070 858 683មួយជិតកាម្ដងគុំអោយរំលងសំអាងការរិទ្ធិស័យសមាតកិច្ចខ្វល់ខ្លួនក្រុមមេឈបោក4រិទ្ធិនិខេតយកលុយបានជាង100,000ដុល្លាររបស់ស្ត្រីមួយក្រុម មន្ទីរប្រមគិតរកស៊ីអង្គើសុចរិតដែលសង្គមឲ្យតម្លៃនោះទេបែបជាដារឆោបោកលុយពីជនស្រលត្រង់អស់ជាង130000ដុល្លារសហរដ្ឋអាមេរិកតែអង្គើអាក្រក់នោះបានឲ្យផលមកវិញគឺត្រូវសមាគមចាប់វិក្កណការពីវេលាម៉ោង1និង24នីតិរសីលថ្ងៃទី25ខែកញ្ញាឆ្នាំ2020នៅចំណុចអូតាអុក ថាទៅក្នុងភូមិដីក្រហមខុងអនលុងរៀបស្រុកវាវែងប្រពន្ធព័រមៀនពីមន្ត្រីនគរបាលស្រុកវាវែងបានដឹងដែរថាការខកខ្លួនជនសង្ស័យទាំង៣នេះដោយសារមិនបានជាប់ពាក់ព័ន្ធទៅនឹងករណីឆោបបោងយកប្រាក់ថ្លៃរົດកាជោគ្រប់ខាន់រត់ជាយោធាទិញឈ្មោះឡើងមុខតំណែងក្នុងជួរកងទ័ពព្រមទាំងធនីភិរតជនឲ្យទៅនៅក្រៅឃុំរកស៊ីក្រុមហ៊ុនដីនិងស៊ីដាច់រយជន8គ្រឿងខាងទៀត បាក់កើតជាទឹកប្រាក់ដែលពួកគេឆ្លបោកមានសរុបដល់ទៅ130000ដុល្លារសហរដ្ឋអាមេរិកលោកវរៈសេនីយ៍ឯក Thieng Leing អធិការនគរបាលស្រុកវិវែងបានដឹងដែលថាជនសង្ស័យដែលសម្បត្តិការខុសខ្លួនរួមមានទីមួយឈ្មោះ Nop Kheun ហៅមឿងវឿនភេទប្រុសអាយុ62ឆ្នាំជនជាតិខ្មែរមុខរបរយោធារស់នៅក្នុងភូមិចាំយាមឃុំបាក់ខ្នងស្រុកមណ្ឌលសីមាខេត្តកោះកុង ទីទីឈ្មោះហែមសំណាំងភេទប្រុសអាយុ41ឆ្នាំជនជាតិខ្មែរមករបរអ្នកបើកបោរយុនរស់នៅក្នុងផ្ទះលេខ275ក្រុងភូមិចំការរស្មីសង្កាត់ព្រែកព្រះស្ដាច់ក្រុងបាត់ដំបងខេត្តបាត់ដំបងទី3ឈ្មោះចក់ឈុនលីហៅចំទិវម៉ៅភេទស្រីអាយុ47ឆ្នាំរស់នៅក្នុងភូមិចំយាមឃុំបាក់ខ្លងស្រុកមណ្ឌលសិមាខេត្តកកុង ជនសង្ស័យបានសារភាពថាពួកគេបានប្រព្រឹត្តអំពើឆោបបោកនេះនៅលើទឹកដីរាធានីនិងខេត្តចំនួន4រួមមានព្រះវិហារបាត់ដំបងស្វាយរៀងនិងរាធានីភ្នំពេញចាប់តាំងពីអំឡុងឆ្នាំ2019ដល់2020ក្រសួងប៉េខាត់ឃួនសមត្ថកិច្ចជំនាញនៃអធិការដ្ឋាននគរបាលស្រុកវិវេងកំពុងរៀបចំកសាងសំណុំរឿងចាត់ការតាមនីតិវិធី